ប្រធានពាក្យស្លោកមួយបានចែងឡើងថាសាលារៀនជាថ្នាលបណ្ដុះចំណេះវិជ្ជាចូលបងប្អូនបញ្យល់ពាក្យស្លោកនេះឲ្យបានខុសក្បាយនិងលើកឧទាហរណ៍មកបញ្ជាក់ផងសេចក្តីអធិប្បាយបុព្វបុរសខ្មែរយើងបានបន្សល់ទុកនៅពាក្យស្លោកសុភាសិតជាច្រើនដើម្បីទុកអប់រំទូន្មានព្រានប្រដៅកូនចៅចំនួនក្រោយប្រាថ្នាចង់ឲ្យកូនចៅទាំងអស់រស់នៅប្រកបដោយសុភមង្គលដូច្នេះហើយទើបមានពាក្យស្លោកមួយបានលើកឡើងថាសាលារៀនជាថ្នាលបណ្ដុះចំណេះវិជ្ជាតើសាលារៀនជាថ្នាលបណ្ដុះបណ្ដាលចំណេះវិជ្ជាដូចម្តេចដើម្បីជាជំនួយដល់ការបកស្រាយឲ្យកាន់តែក្បោះក្បាយថែមទៀតនោះជាងក៏បីយល់នៅនៃពាក្យកន្លឹះក្នុងពាក្យស្លោកនេះជាមុនសិនថ្នាលគឺកន្លែងដីសម្រាប់សាបពូជស្រូវឬក៏ព្រុសពូជថ្នាំជាដើមបណ្ដុះគឺធ្វើឲ្យរីកដុះដាលដូច្នេះពាក្យស្លោកខាងលើមានន័យថាសាលារៀនជាកន្លែងធ្វើឲ្យដុះនៅចំណេះវិជ្ជាផ្សេងជាការពិតណាស់សាលារៀនជាកន្លែងសម្រាប់បង្រៀនសិស្សានុសិស្សទាំងឡាយបច្ចុប្បន្នសាលារៀនមានគ្រប់កម្រិតគឺមត្តេយ្យសិក្សាបឋមសិក្សាអនុវិទ្យាល័យវិទ្យាល័យនិងមហាវិទ្យាល័យសាលាខ្លះទៀតគេបង្រៀនជំនាញបច្ចេកទេសដូចជាកសិកម្មអេឡិចត្រូនិកពាណិជ្ជកម្មបច្ចេកវិទ្យាព័ត៌មានគ្រូបង្រៀនពេទ្យជាដើមនៅតាមសាលារៀននីមួយៗបើរៀបចំកម្មវិធីសិក្សាសម្រាប់បង្រៀនសិស្សដែលផ្ដោតទៅលើរៀនឲ្យមានចំណេះដឹងរៀនឲ្យមានចំណេះធ្វើរៀនឲ្យមានសីលធម៌និងរៀនឲ្យចេះរួមរស់ជាមួយគ្នាប្រកបដោយសុខសន្តិភាពការរៀនឲ្យមានចំណេះដឹងមានន័យថាសិស្សានុសិស្សត្រូវរៀនអំពីចំណេះដឹងទូទៅមានមុខវិជ្ជាគណិតវិទ្យាភាសាខ្មែរសិក្សាសង្គមវិទ្យាសាស្ត្រនិងភាសាបរទេសជាដើមដើម្បីទទួលបានចំណេះវិជ្ជាលុះត្រាតែខិតខំប្រឹងប្រែងព្យាយាមសិក្សាឲ្យបានហ្មត់ចត់ចំណេះដឹងទូទៅសិស្សត្រូវខិតខំរៀនសូត្រយ៉ាងណាឲ្យមានការចងចាំការជឿដឹងនិងការអនុវត្តទៅលើខ្លឹមសារមេរៀននីមួយៗច្បាស់លាស់ខ្លឹមសារមេរៀនខ្លះទាមទារឲ្យអ្នកសិក្សាខិតខំវឹកហាត់អានសរសេរឲ្យចំស្ទាត់ទើបល្អប្រសើរដោយមុខវិជ្ជាប្រវត្តិវិទ្យាភាសាបរទេសបញ្ញត្តិនិយមវិន័យនិងរូបមន្តផ្សេងៗជាដើមខ្លឹមសារមេរៀនមួយចំនួនទៀតទាមទារឲ្យអ្នកសិក្សាខិតខំគិតត្រិះរិះពិចារណាឆ្វេងយល់រកចំណុចគន្លឹះឬខ្លឹមសារសំខាន់ឲ្យបានច្បាស់លាស់ទើបមានប្រសិទ្ធភាពដូចជាវិធីសរសេរតែងសេចក្តីវិធីធ្វើលំហាត់វិធីដោះស្រាយរូបមន្តផ្សេងៗជាដើមខ្លឹមសារមេរៀនខ្លះទៀតតម្រូវឲ្យអ្នកសិក្សាអនុវត្តផ្ទាល់ទើបមានប្រសិទ្ធភាពដូចជាការពិសាររូបវិទ្យាគីមីវិទ្យាសិល្បៈកីឡាជាដើមការរៀនឲ្យមានចំណេះដឹងមិនគ្រប់គ្រាន់ទេអ្នកសិក្សាម្នាក់ៗក៏បីរៀនឲ្យមានចំណេះធ្វើទៀតទើបប្រសើរការរៀនឲ្យមានចំណេះធ្វើមានន័យថាអ្នកសិក្សាត្រូវរៀនពីវិជ្ជាជីវៈផ្សេងៗសម្រាប់យកទៅប្រើប្រាស់និងប្រកបរបរចិញ្ចឹមជីវិតវិជ្ជាជីវៈមានគ្រប់ជំនាញដូចជាការធ្វើនំហត្ថកម្មសិប្បកម្មកសិកម្មពាណិជ្ជកម្មទេសចរណ៍គ្រូបង្រៀនពេទ្យសំណង់និងបច្ចេកវិទ្យាព័ត៌មានការសិក្សាជំនាញទាំងនេះអ្នកសិក្សាត្រូវខិតខំរៀនសូត្រយ៉ាងណាឲ្យមានការចេះចំស្ទាត់ផ្នែកទ្រឹស្ដីនិងការអនុវត្តតួយ៉ាងការរៀនជំនាញពេទ្យសាស្ត្រអ្នកសិក្សាត្រូវរៀនទ្រឹស្ដីឲ្យបានចេះចាំស្ទាត់តាមរយៈការបង្ហាញរបស់គ្រូឬការអានឯកសារជាមុនសិនដូចជារបៀបចាក់ថ្នាំសត្វតើត្រូវរៀបចំមជុលឬសរ៉ាំងដូចម្តេចតើត្រូវចាក់ត្រង់ណាតើត្រូវចាក់ដូចម្តេចជាដើមបន្ទាប់ពីរៀនទ្រឹស្ដីរួចអ្នកសិក្សាត្រូវទៅអនុវត្តចាក់ថ្នាំសត្វដោយផ្ទាល់មនុស្សមានចំណេះដឹងនិងចំណេះធ្វើមិនទាន់ឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់សង្គមបានទេពោលគឺមនុស្សត្រូវមានសិលធម៌បន្ថែមទៀតការរៀនឲ្យមានសិលធម៌ល្អជាការសំខាន់ណាស់សម្រាប់ការរស់នៅក៏ដូចជាប្រកបរបរចិញ្ចឹមជីវិតសិលធម៌ជា
ចន្លោះសម្រាប់នាំផ្លូវមនុស្សទៅរកសេចក្តីថ្លៃថ្នូរសិលធម៌ជួយឲ្យមនុស្សមានអេលិយាបថល្អប្រពៃចេះគោរពច្បាប់គោរពវិន័យមិនប្រព្រឹត្តអំពើពុករលួយមិនកេងប្រវ័ញ្ចគ្នាមិនប្រព្រឹត្តអាក្រក់ល្អសិលធម៌ប្រៀបបានជាចង្កូតជួយតម្រង់មនុស្សឲ្យដើរតាមផ្លូវល្អមនុស្សគ្មានសិលធម៌ប្រៀបដូចជារថយន្តដាច់ចង្កូតរត់រេរាពេញផ្លូវនិងបង្កគ្រោះថ្នាក់មិនខានសិលធម៌កើតចេញពីការចេះគោរពប្រតិបត្តិដំបូន្មានល្អទំនៀមទម្លាប់ប្រពៃណីបទបញ្ញត្តិវិន័យនិងច្បាប់ផ្សេងៗរបស់សង្គមបាទសង្គមជង្គល់ឧទាហរណ៍អ្នករៀនបង្កើតអាវុធជាតិផ្ទុះបានចេះស្ទាត់ជំនាញហើយប៉ុន្តែគ្មានសិលធម៌អ្នកអាចនឹងបង្កគ្រោះថ្នាក់ដល់មនុស្សជាតិព្រោះគេអាចប្រើប្រាស់ជំនាញរបស់គេទៅសម្លាប់មនុស្សបំផ្លាញហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជាដើមដូចជាពួកភេរវកម្មសពថ្ងៃនេះនោះត្រូវមានចំណេះដឹងមានចំណេះធ្វើនិងមានសិលធម៌មិនទាន់ឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់សង្គមបានទេពលគឺមនុស្សត្រូវចេះរួមរស់ជាមួយគ្នាប្រកបដោយសុខសន្តិភាពជាបំណងបំណងមិនមែនបំណងប្រាថ្នាទូទៅរបស់ពិភពលោកដើម្បីសុខសន្តិភាពមនុស្សត្រូវចេះគោរពស្រឡាញ់គ្នាយោគយល់អធ្យាស្រ័យគ្នាចេះជួយគ្នាទៅវិញទៅមកជាពិសេសមិនត្រូវរើសអើងសាសនាជាតិសាសន៍មនោគមវិជ្ជាលទ្ធិនិងនៃការនយោបាយវណ្ណៈពណ៌សម្បុរបើមនុស្សគ្រប់រូបប្រកាន់ខ្ជាប់នៅកត្តានេះនោះប្រទេសនីមួយៗក៏ដូចជាពិភពលោកទាំងមូលនឹងមានសុខសន្តិភាពជាក់ជាមិនខានសរុបសេចក្តីមកសាលារៀនជាកន្លែងបណ្ដុះបណ្ដាលមនុស្សឲ្យមានចំណេះដឹងមានចំណេះធ្វើមានសិលធម៌និងចេះរួមរស់ជាមួយគ្នាប្រកបដោយសុខសន្តិភាពហើយដែលកត្តានេះជាបំណងប្រាថ្នារបស់ពិភពលោកទាំងមូលពាក្យស្លោកពាក្យស្លោកមិនមែនពាក្យលោកទេបាទដែលបានពោលខាងលើពិតជាមានអត្ថន័យជ្រាលជ្រៅសម្រាប់អប់រំទូមានឲ្យជាងគ្រប់រូបឲ្យយល់ដឹងពីតម្លៃដ៏ពិសិដ្ឋរបស់ចំណេះវិជ្ជាដែលជាគ្រឿងនាំមនុស្សទៅរកសុភមង្គលដូច្នេះក្នុងនាមយើងជាសិស្សានុសិស្សត្រូវខិតខំប្រឹងប្រែងព្យាយាមរៀនសូត្រឲ្យបានហ្មត់ចត់តាំងពីតូចរហូតដល់ធំដើម្បីទទួលបាននូវចំណេះវិជ្ជាដែលជាគ្រឿងដ៏ល្អប្រសើរថ្លៃថ្លារបស់មនុស្សទូទៅក្នុងពិភពលោកពិភពលោកមិនមែនពិភពលោកទេអរគុណច្រើន